ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកពីរបៀបគូរនារោគមួយនេះដោយមានឈ្មោះទៅនឹងនៅនឹងខ្ញុំគូររូបហ្នឹងតែខ្ញុំដាក់មិនដាក់ឈ្មោះសលៀកបំពាក់ទេគឺដាក់ឈ្មោះ XC ដើម្បីធ្វើយ៉ាងម៉េចយើងត្រូវធ្វើម៉េចឥឡូវខ្ញុំចូលសលៀកបំពាក់ឬកែថ្មីមកតោះមកខ្ញុំយកប្លង់ថតខ្ញុំយកប្លង់ថតទុកគូយកប្លង់ front រូបនេះមាន dimension ទេអញ្ចឹងយើងដាក់ dimension ស្មើទៅដាក់50នេះមក10 15នេះ5មកខ្ញុំធ្វើការមីរ៉ាវាមីរ៉ាចុចលើមីរ៉ាទៅស្លេចតាត់ពីនេះនេះរួចចុចពីនេះហើយរើសយកអាក់ដែលយើងចង់មីរ៉ានេះតាមមកអ៊ីស្ទូអ៊ីស្ទូ35ចោះម្បងនេះចោះរុនតោះមកខ្ញុំមីរ៉ារង្វង់ពីរហ្នឹងមកឲ្យមកអ្នកនៅខាងនេះហើយចាំបាច់គូសាថ្មីនេះគឺមីរ៉ានេះតោះខ្ញុំទៅការ extrude cap នៅរូបនេះវាឡាយនេះវាអត់ជ្រុងវិញរៀងកោងអញ្ចឹងយើងលុបមានគេហៅថាលុបជ្រុងហើយលុបជ្រុងហ្នឹងវាយកចូលឡើង fillet នេះមកនេះ fillet វាដាក់កាមបានគឺយកយក fillet ទៅអស់ជួយយក fillet ដែរស្លាយយកអាជ្រុងហ្នឹងមកជ្រុងនេះមួយទៀតជ្រុងមួយទៀតអាជ្រុងនេះមួយទៀតនេះដែរនេះដែរនេះដែរតមកនេះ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 មួយទៀតវុតគីនេះឡើងចាប់ផ្ដើមមើលពីលើរួចគឺសេឈ្មោះនៅលើហ្នឹងចុចនេះហើយសេអ
Thế nhưng chỗ này còn như ngay đồ phone tam chất để cho tôi kìa mà tao bao nhiêu cặp thì cả cặp